ចំសែងគោសែងអីអូអាទី2រួចគេទី2ទី2គូគូអីដែលរូបរាងស្អាតមានបោកមានអីធំដុំអញ្ចឹងសែងអើយមកសែងអី1សែង2សែងបាសែងបារីត្រឹមត្រូវអេអស់លុយនេះអីគេស្រឡាញ់ក្បាលស្រឡាញ់មួយស្រឡាញ់មកស្រឡាញ់ក្បាលពោះអត់ត្រូវស្រឡាញ់តាមគាត់ទី3ទី3ក្បាលពោះស្រឡាញ់ក្បាលពោះអត់ត្រូវអឺយាយតាអឺស្រឡាញ់ការពោះអត់ត្រូវអីគេដល់ឲ្យកំមត់មើលស្រឡាញ់ពីស្រឡាញ់ស្រឡាញ់កាដឹងហើយស្រឡាញ់កាពស់អត់ត្រូវស្រឡាញ់កំពស់អត់ត្រូវទេស្រឡាញ់ពីពស់អត់ស្រកាពស់ត្រឹមត្រូវកំពស់ស្រឡាញ់ខ្ញុំគ្នាស្រឡាញ់ទី1គេដាក់លុយចូល ATM ដាក់ចូល ABA អត់ដឹងទេខ្ញុំអត់មានគេមកដាក់បង្កាយដាក់បង្កាយត្រឹមត្រូវគុណកាយអីគេអានោះទី2អីគេទី2គេគុំវងទៅលើជំងឺគេឲ្យជំងឺភ្លឺលើកលឺត្រែត្រឹមត្រូវអេនោះនេះស្ងៀមកមត់តមត់ស្រូបលើចូលហើយកមត់មើលតោះក្មេងកូនក្មេងត្រីទី3គេអេអត់ប្រាប់ទេដឹងអាស្លឹកអូដឹងបាត់អាហ្នឹងបាញ់ដើមឈើហ្នឹងភាកច្រើនមាននៅវត្តបាញ់ត្រីនេះគេបាញ់ត្រីពោអត់ត្រូវកូនត្រីពោអើយត្រឹមត្រូវកុំមកបញ្ញាឯនេះក្បែរជាងគេកុំមកហើយតែមកស្រូបចូលលឺជាងគេអីគេទី1កាត់នឹងហ៎កាត់សក់ទី1កាត់សក់កាត់អោះអញដឹងទៅទី3គេចឹងមកទី3គាត់ឈ្មោះស្អីអូន1 2 3 ចាញ់កាត់អេកាត់3ហ្នឹងដល់3កាត់ចិត្ត2អូនត្រឹមត្រូវអរគុណចិត្ត3របស់3ឯងចាញ់ចិត្ត2អូនអើឆ្លោមកមកវិញចឹងគេឆ្លោមកអីគេចាទី1ហ៎ទី1ចង់បិចអូអីគេអូអើយឯងនឹង1ចង់ចាន់ធ្នូអត់ត្រូវអាទី2គេអត់ដឹងមកទី2គេហៅព្រះអីព្រះខែព្រះអី
ចុងចុងចុងខែធ្នូត្រឹមត្រូវនៅកាមិញណាណាណាកុំនងគ្នាមាត់តាពូលឺពីណាមាត់ទៀតដកអត់ឲ្យលេងនងគ្នាមើលនៅតែនៅស្ងៀមអង្គុយដូចរស្អាឬមិនចឹងទេនងគ្នាទៅរកមលុបអង្គុយអង្គុយនេះនេះចុងស្វាឡើយរូបទី1គេពូនេះរូបទី1ស្វាណែញ៉ាញ់អីគេ1 2 3តោះសោចត្រីតកែអត់ត្រូវថ្មិញត្រីតកែត្រឹមត្រូវតោះអីគេអត់ដឹងបាទណាទី1គេទី1ទី1មនឈ្មោះមនមេមេខ្មុំចង់អីត្រឹមត្រូវអរគុណគឺយុទ្ធលើត្រូវច្រើនពីមុនដូចងាយត្រូវសោះដាក់វិជែងទឹកគ្រឿងត្រឹមត្រូវអរគុណសាអាទី3គេទី3ទី3សត្វអីគេសាបឹងកេងកងត្រឹមត្រូវនេះបញ្ញាអង្គុយនេះមកមលុបនេះអីក្អីតំណងមកអើមកអង្គុយទៅហាក្តៅតោះដំរីសាត្រឹមត្រូវអីគេទី1តោនទី1តោគូខ្លាណាមើលមើលមួយលេខតោ2 3តោវត្តតាមឹមត្រឹមត្រូវអរគុណគ្រូបងយាយចៅបងតោវត្តតាមឹមអីគេក្បាមេតកែហ៎និយាយលឺមើលក្បាមេតកែត្រឹមត្រូវអរគុណនៅស្ងៀមបញ្ញាអីគេរប់ផ្លែដូងប្រេងត្រឹមត្រូវអូបាយក្អមត្រឹមត្រូវបាយក្អមអូបាយក្អមម៉ែទី2ហ្នឹងគេនេសាទត្រីហ្នឹងអឺលឿងអូគេចង់ដឹងអឺភ្លើងនេសាទអេរកមើលអាទី1គេទី1ទី1ដឹងអឺស្អីគេរឿងម៉ែអីរឿងម៉ែកាឡាភ្លើងហ្នឹង1ម៉ែនេសាទប្រពើអត់ត្រូវណាណាណាទៅហេតុគួយដល់លឿនហាច់លើណាអូចឹងម៉ែអូយម៉ែអី2 3 3រកទីគីមកមករកអង្គតែពុះ
រឿងនៃសត្វក្រពើត្រឹមត្រូវគុណអីគេមេជ្រូកព្រៃត្រឹមត្រូវអរគុណពូតែពេលនេះខ្ញុំមើលអស់អីគេហាមហាមសំត្រីទុកត្រីដៃពូត្រីអីមើលទៅហាមសំដៃត្រឹមត្រូវតោះទី1ដូចគេទី1ពូពាក់មីអីគេណែពាក់ស្បែកជើងអ្ហាពាក់ស្បែកជើងត្រឹមត្រូវអូអូយេ